បាទសូមគោរពជម្រាបសួរទៅដល់ជនរួមជាតិក៏ដូចជាប្រិយមិត្តក្នុងនិងក្រៅប្រទេសសូមគោរពជម្រាបសួរលោកយាយលោកតាពុកម៉ែពូមីងបងប្អូននៅសហគមន៍ខ្មែរនៅទីក្រុង Long Beach រដ្ឋ California បាទសូមស្វាគមន៍ការមកដល់កម្មវិធីផ្សព្វផ្សាយសហគមន៍ដែលយើងមានកម្មវិធី Reading Club បាទអញ្ចឹងរហូតមកដល់ពេលនេះមកចូលដល់សប្តាហ៍បានន័យថាយើងធ្វើមកបាន13លើកហើយតាក់ទងទៅនឹងកម្មវិធីសម្រាប់ថ្ងៃច័ន្ទម៉ោង 9:30 នាទីម៉ោងនៅរដ្ឋ California ដែលយើងអានសៀវភៅមួយដែលមានចំណងជើងថារដូវអត់អាហារជាភាសាខ្មែរហើយជាភាសាអង់គ្លេស Stirring Season បាទអញ្ចឹងសម្រាប់ថ្ងៃនេះយើងចូលមកដល់ជំពូកទី 8 បាទដោយសារជំពូកទី 8 វែងយើងធ្វើការបែងចែកជា2ផ្នែកកន្លះពាក់កណ្ដាលនៃជំពូកយើងអានសម្រាប់នៅថ្ងៃនេះហើយពាក់កណ្ដាលនៃជំពូកទី 8 ទៀតយើងនឹងអាននៅសប្តាហ៍ក្រោយអញ្ចឹងដោយសារសៀវភៅនេះមានពីរភាសាខ្មែរភាសាអង់គ្លេសយើងមានក្រុមអានជាភាសាខ្មែរហើយនិងក្រុមអានជាភាសាអង់គ្លេសអញ្ចឹងខ្ញុំសូមការអនុញ្ញាតដើម្បីណែនាំក្រុមអានរបស់យើងមានដូចតទៅបាទអញ្ចឹងសម្រាប់ក្រុមអានជាភាសាខ្មែរមានរូបខ្ញុំបាទសង្ហៈហើយលោកគ្រូ Derrick ជំរាបសួរលោកគ្រូ Derrick ជំរាបសួរលោកគ្រូទាំងអស់គ្នាបាទហើយក្នុងនោះដែរកម្មវិធីរបស់យើងតែងតែអញ្ជើញអ្នកនិពន្ធសៀវភៅផ្ទាល់បាទដែលមានលោកពូវិជ្ជបណ្ឌិតដុកទ័រសៀងសេងលោកក៏បានតែងតែចូលរួមនៅក្នុងកម្មវិធីរបស់យើងដើម្បីត្រៀមចាំឆ្លើយតបនៅសំណួរឬក៏មានចម្ងល់អីពីខាងក្រុមអ្នកអានទាំងពីរទាំងក្រុមអ្នកអានភាសាខ្មែរនិងក្រុមអ្នកអានភាសាអង់គ្លេសហើយរួមទាំងបើសិនប្រិយមិត្តយើងមានចម្ងល់មានអីចង់សួរទៅកាន់អ្នកនិពន្ធផ្ទាល់សូមផ្ញើសារមកកាន់កម្មវិធីរបស់យើងនឹងយកសំណួរនេះដើម្បីដាក់ជូនលោកវិជ្ជបណ្ឌិតសៀងសេងដើម្បីឲ្យលោកឆ្លើយតបទៅតាមអ្វីដែលលោកអាចឆ្លើយបានអញ្ចឹងក្នុងនេះសម្រាប់ក្រុមភាសាខ្មែរដោយសារយើងមាន2នាក់យើងអញ្ជើញលោកពូវិជ្ជបណ្ឌិតសៀងសេងចូលរួមក្នុងក្រុមអានជាភាសាខ្មែរផងហើយជាអ្នកចាំបកស្រាយឆ្លើយនៅចម្ងល់ពីក្រុមអ្នកអានក៏ដូចជាប្រិយមិត្តផងដែរបាទអញ្ចឹងជម្រាបសួរលោកពូបាទលោកពូអមញូតបាទលោកពូបាទជម្រាបសួរលោកពូម្ដងទៀតបាទជម្រាបសួរបងប្អូនទាំងអស់ដែរបាទលោកពូថ្ងៃនេះមានភារកិច្ចធ្ងន់ធ្ងរបន្តិចបាទគឺដើរតួជាអ្នកអានផងហើយដើរតួជាអ្នកចាំទទួលនៅសំណួរចម្ងល់ផ្សេងពីក្រុមអ្នកអានក៏ដូចជាប្រិយមិត្តដែលតាមដានកម្មវិធីផងយើងផងដែរបាទអញ្ចឹងខ្ញុំសូមការអនុញ្ញាតដើម្បីណែនាំសម្រាប់ក្រុមភាសាអានជាភាសាអង់គ្លេសទី1យើងថ្ងៃនេះ Gloria រាល់ដងគាត់ជួយខាងក្រុមខ្មែរប៉ុន្តែលើកនេះគាត់សូមអានភាសាអង់គ្លេសម្ដងប៉ុន្តែអាទិត្យក្រោយយកគាត់មកក្រុមខ្មែរវិញហើយបាទអញ្ចឹងជម្រាបសួរ Gloria Unmute Unmute បាទជម្រាបសួរដល់ទៀតបាទអូបាទ Gloria ថ្ងៃនេះដូចជាមានអារម្មណ៍សប្បាយចិត្តច្រើននៅពេលដឹងថាបានអានជាមួយក្រុមភាសាអង់គ្លេសបាទប៉ុន្តែយើងចង់ឲ្យគាត់អានជាភាសាខ្មែរទោះបីជាមានការរដាក់រដប់អីមួយចំនួនព្រោះអីយើងគិតថាយើងមានមោទនភាពចំពោះគាត់មែនទែនតែគាត់អាចនិយាយភាសាខ្មែរបានហើយអ្វីដែលសំខាន់នោះគឺអានបាទអាការនិយាយមធ្យមឯងងុំគឺការអានទោះបីជាគាត់មិនអាចអានដូចជាលោកគ្រូ Derrick ដូចជាខ្ញុំឬក៏ដូចជាលោកពូវិជ្ជបណ្ឌិតសៀងសេងប៉ុន្តែ Gloria គាត់អាចអានទៅបានបាទគាត់ថាគេថា practice make perfect ស្គមថាគាត់ចូលរួមជាមួយកម្មវិធីរបស់យើងញឹកញាប់ទៅគាត់អានទៅគាត់នឹងទទួលការជ្រោមជ្រែងពីក្រុមការងារអានភាសាខ្មែរទៅគាត់អាចនឹងអានច្បាស់ឬក៏អានទៅរលូនដូចក្រុមអានភាសាខ្មែរយើងដែរបាទអញ្ចឹងអ្នកទី2លោកគ្រូវិទ្យបាទជម្រាបសួរលោកគ្រូវិទ្យYes, I just want to say those that out there viewer that English speaker don't feel afraid that most of the time we speak in Khmer. Please voice your question so we can engage a little bit more because our author is in English and don't afraid of that. So thank you. Yeah, thank you, Lukovic, for your spread this information to English speaker. បាទអញ្ចឹងអ្នកទី3 Kerry Chhay ជំរាបសួរ Kerry Unmute
Kerry លឺទេ ជម្រាបសួរបាទ បាទ Kerry ថ្ងៃនេះបានមកហូបអីញ៉ាំបាយ ខ្ញុំអត់មានញ៉ាំបាយទេ អូអត់ញ៉ាំបាយអូខេអញ្ចឹងយើងស្រូតតិច Kerry អត់ញ៉ាំបាយបែរជាហេវប៉ុន្តែដោយសារទឹកចិត្តបាទទឹកចិត្តតែចូលរួម Kerry នឹងនិយាយចំទៅខ្ញុំសូមសរសើរទឹកចិត្តរបស់ Kerry បាទតាំងពីកិច្ចការស្ម័គ្រចិត្តនៅសហគមន៍ខ្មែរក៏ដូចជាការលះបង់ចូលរួមក្នុងកម្មវិធីរបស់យើងនិយាយចំទៅពួកយើងសិតតែគេហៅថាអ្វីដែលចូលរួមចំណែកធ្វើបានយើងធ្វើដើម្បីធ្វើម៉េចចូលរួមចំណែកក្នុងកិច្ចការសហគមន៍ក៏ដូចជាការលើកកម្ពស់លើកស្ទួយនៅភាសាវប្បធម៌ជាពិសេសអត្តសញ្ញាណជាតិខ្មែររបស់យើងបាទហើយអ្វីដែលសំខាន់មួយទៀតកម្មវិធី Reading Club នេះគឺជួយ inspire នៅគេហៅថា love reading បាទ love reading បាទដើម្បីឲ្យយើងជាពិសេសកូនខ្មែរហ្នឹងចាប់ទាញយកសភៅជាជាងទាញយកដបស្រាកំប៉ុងវិញ្ញាឬក៏ប្រើប្រាស់គ្រឿងញៀនជាដើមបាទអញ្ចឹងយើងចូលរួមអានទាំងអស់គ្នាដើម្បីបន្ថែមនៅចំណេះដឹងហើយសភៅហ្នឹងហើយដែលជាមាគ៌ាមួយឆ្ពោះទៅឲ្យយើងស្គាល់ពិភពលោកដ៏ធំទូលាយនៃយើងបាទអញ្ចឹងថ្ងៃនេះខ្ញុំសូមអញ្ជើញក្រុមអានជាភាសាខ្មែរទៅមុនបាទអញ្ចឹងលោកគ្រូ Derrick សូមអញ្ជើញចាប់ផ្ដើមបាទយប់នេះយើងខ្ញុំចាប់ផ្ដើមអាននៅចំពោះទី8ប្រទេសវៀតណាមបានចូលមកកាន់កាប់ទីក្រុងភ្នំពេញហើយបានរំដោះប្រទេសយើងពីរបបប្រល័យពូជសាសន៍ប៉ុលពតនៅខែមករាឆ្នាំ1979ប៉ុន្តែរហូតដល់ចុងខែមិថុនាទើបខ្ញុំបានកិច្ចរួចផុតពីរបបខ្មែរក្រហមជាស្ថាពរខ្ញុំនៅជ្រៅទៅក្នុងព្រៃឆ្ងាយពីថ្នល់ជាតិនិងឆ្ងាយពីរដ្ឋធានីថ្ងៃមួយមិត្តអានខ្ញុំនឹងកំពុងឈឺឈើនៅក្រោមផ្ទះថ្មីមិត្តឈុំដែលជាអ្នកមូលដ្ឋាននិងជាប្រជាជនក្រុមយើងប្រជាជនក្រុមយើងគាត់ភ្លេចយកវិជ្ជាគាត់ទៅជាមួយពេលគាត់ចេញពីកន្លែងធ្វើការមិត្តអានបើកវិទ្យុដើម្បីឲ្យយើងបានស្ដាប់ពីការផ្សាយរបស់អង្គការបដិវត្តន៍ថ្ងៃនោះត្រូវនឹងថ្ងៃទី7ខែមករាឆ្នាំ1979ជាថ្ងៃដែលកងទ័ពនៃប្រទេសវៀតណាមនិងបកសម្ព័ន្ធខ្មែរក្រហមរបស់គេបានដណ្ដើមយករដ្ឋធានីភ្នំពេញវិទ្យុបានបន្តការផ្សាយនិងចាក់ផ្សាយឡើងវិញពីដំណឹងថាភ្នំពេញត្រូវបានរំដោះហើយថាពួកខ្មែរក្រហមដែលនៅក្រោមអំណាចរបស់ប៉ុលពតលែងបានកាន់កាប់ប្រទេសយើងទៀតហើយភ្លាមនោះយើងបិទវិទ្យុភ្លាមវិញហើយញញឹមរកគ្នាក្នុងន័យថាថ្ងៃដែលយើងនឹងបានរំដោះចិត្តបានចូលមកដល់ហើយមានតែយើងពីរនាក់ទេដែលដឹងពីព័ត៌មាននេះខ្ញុំនៅនឹកឃើញមិនយូរមុននេះប៉ុន្មានទេពេលខ្ញុំសួរមិនអានថាតើនៅពេលណាទើបយើងអាចចេញរួចពីសង្គមនេះមិត្តអានប្រាប់ខ្ញុំថាពិតជាគ្មានផ្លូវទេប៉ុន្តែពេលនេះយើងអាចមានលទ្ធភាពចេញរួចពីរបបនេះលទ្ធភាពដែលអាចនាំមកនៅសេរីភាពដល់យើងទាំងអស់គ្នាបេះដូងខ្ញុំលោត control តើនឹងមានការប្រយុទ្ធច្បាំងគ្នានៅទីនេះឬទេរវាងខ្មែរក្រហមនៅទីនេះជាមួយទ័ពវៀតណាមខ្ញុំពិចារណាថាប្រហែលជាមិនអាចកើតមានឡើងទេចំនួនទ័ពខ្មែរក្រហមនៅទីនេះមានស្រួលស្ដើងណាស់និងបើមានការប្រយុទ្ធហើយខ្ញុំមិនបានឃើញឡានយោធាឬសម្ភារៈសឹកធំនៅទីនេះឡើយមានតែយោធាមួយដែលគាត់ដែលកាន់កំភ្លើង M16 ប៉ុន្តែបើចង់ចេញពីភូមិចាមរអាទៅដល់ថ្នល់ជាតិយើងត្រូវចំណាយពេលវេលាយ៉ាងតិចណាស់ក៏4ម៉ោងដែរដែលហើយទើបតែយើងអាចចេញទៅដល់ថ្នល់ជាតិបានទើបយើងអាចមានផ្លូវចេញរួចពីរបបនេះតើខ្ញុំត្រូវធ្វើដូចម្ដេចដើម្បីឲ្យកិច្ចផុតពីខ្មែរក្រហមប៉ុន្មានអាទិត្យក្រោយមកដោយមិនបានពន្យល់ពីបុព្វហេតុអ្វីសោះខ្មែរក្រហមបង្ខំឲ្យយើងដើរឡើងទៅព្រៃលើស្ដុកប្រវត្តិបើទ
ទោះបីជាយ៉ាងឥតបើទោះបីជាយើងបានចូលដល់ចុងខែមករាឬដើមខែកុម្ភៈទៅហើយក្តីដែលធម្មតាជាខែរាំងពេលនោះនៅមានភ្លៀងធ្លាក់នៅឡើយជាហេតុធ្វើឲ្យផ្លូវរអិលនិងបែកភក់ប្រជាជនថ្មីទាំងវងដើរទាំងរអិលប្រពេចប្រប៉ាច់ឡើងទៅភូមិស្ដុកប្រវត្តិប្រជាជនទាំងនោះចេញមកពីភូមិយើងនិងភូមិជាតិខាងភូមិយើងប៉ុន្តែក្រៅពីមើលមុខគ្នាទៅវិញទៅមកយើងមិនអាចធ្វើអ្វីបានទៀតទេដើរឡើងទៅលើព្រៃដើរទៅព្រៃលើជាសញ្ញាមិនល្អចំពោះយើងទាំងអស់ចិត្តយើងគឺប្រាថ្នាដើរចុះទៅក្រោមសំដៅទៅដល់ថ្នល់ជាតិវិញទើបមានសង្ឃឹមថាអាចមានសំណាងនិងកិច្ចផុតពីខ្មែរក្រហមបាននេះមិនមែនជាលើកទី1ទេដែលខ្ញុំមានគំនិតចង់រត់ចេញពីខ្មែរក្រហមប៉ុន្មានឆ្នាំមុននេះពេលយើងទៅតែមកដល់ភូមិមុខឈ្នាងពូចិនហួតពីគ្រោះជាមួយខ្ញុំពីបំណងរត់ចេញទៅប្រទេសថៃគាត់ថាគាត់ស្គាល់គេម្នាក់ដែលអាចនាំយើងដើរកាត់តាមព្រៃគាត់ថាហើយដឹងទេយើងជាខ្ញុំគេអស់ថ្លៃនៅទីនេះសម្ដីគាត់ពោពេញទៅដោយការតក់ស្លុតនិងការរំជួលក្នុងចិត្តហើយដឹងមើលមិនឃើញទៀតណាគាត់ថានៅកន្លែងខ្លះទៀតគេប្រាប់គាត់ថាខ្មែរក្រហមទឹមប្រជាជនថ្មីជាគោឲ្យជួស្រែអាមេសៀងយើងពិតជាងាប់នៅទីនេះយើងត្រូវតែនាំគ្នារត់ចេញពីទីនេះទើបយើងនៅមានកម្លាំងគាត់ថាវាជាឱកាសដ៏ល្អពីព្រោះនៅពេលនោះយើងនៅមានសុខភាពបរិបូរណ៍នៅឡើយខ្ញុំមិនយល់ព្រមតាមគាត់ទេប្រទេសថៃស្ថិតនៅឆ្ងាយពេកពីទីនេះបើគិតតាមផ្លូវថ្នល់ប្រហែលជាង100គីឡូម៉ែត្រហើយតាមផ្លូវព្រៃប្រហែលជាចម្ងាយជាងនេះទៅទៀតឆ្ងាយជាងនេះទៅទៀតយើងពិតជាមិនអាចធ្វើកើតគ្រួសារយើងធំពេកមានទាំងមនុស្សចាស់ដូចតានិងយាយមានទាំងកូនក្មេងដូចវិមុលដែលមានអាយុទើបតែ4ឆ្នាំចុះអាញៀនខ្ញុំសួរទៅគាត់កូនទី2របស់ពូចិនហួតឈ្មោះអាញៀនមានជំងឺស្វិតជើងពិការតាំងពីកំណើតវានឹងជើងដើរមិនរួចហើយធ្ងន់ទៀតពូចិនហួតមានកូនទាំងអស់4នាក់គាត់ថាគាត់អាចចងវាទៅខាងក្រោយខ្នងដោយគាត់ធ្លាប់បានធ្វើពីមុនមកលោកគ្រូតខ្ញុំសម្រេចចិត្តថាពិតជាមិនអាចធ្វើទៅកើតពេលបន្តិចកន្លងមកពូចិនហួតនាំគ្រួសារគាត់រត់ចេញពីភូមិចោលយើងទៅនៅភូមិរំជែកក្បែរទៅផ្លូវជាតិលេខ5ខ្ញុំមិនដឹងថាគាត់ធ្វើដូចម្ដេចទើបគាត់អាចរត់ចេញទៅរំជែករួចខ្ញុំដឹងច្បាស់ថាចិត្តគាត់នៅតែគិតរកមធ្យោបាយរត់ចេញពីខ្មែរក្រហមជានិច្ចប៉ុន្តែនៅចំនួននោះខ្ញុំមានគំនិតផ្សេងពីគាត់យើងមិនមានគោឬក្របីគ្រប់ចំនួនតើយើងធ្វើដូចម្ដេចយើងត្រូវការស្រូវដើម្បីរស់យើងត្រូវតែភ្ជួរស្រែដើម្បីដាំស្រូវខ្ញុំលួងលោមខ្លួនឯងថាបន្ទាប់ពីយើងមានស្រូវមកយើងពិតជាមិនអីទេយើងត្រូវតែមានការអត់ធ្មត់ពូចិនហួតគ្មានបានរត់ចេញទៅណាទេថ្ងៃមួយប្រហែលជា1ឆ្នាំបន្ទាប់ពីគាត់រត់ចេញពីមុខឈ្នាងមកខ្ញុំបានជួបគាត់នៅរ៉ារទេះភ្លើងពេលគាត់ចាត់ឲ្យខ្ញុំទៅដឹកអំបិលខ្ញុំមិនជឿថាគាត់នៅមានជីវិតរស់នៅឡើយទេក្នុងរយៈពេលប៉ុន្មានឆ្នាំដែលខ្ញុំបានរស់នៅក្នុងការឈឺចាប់ការវេទនាព្រាត់ប្រាសនិងការបាត់បង់ជីវិតខ្ញុំរៀនចេះ
នឹងចងចាំគំនិតមួយល្អគឺការចេះអត់ធ្មត់ឥឡូវខ្ញុំស្មានថាពេលដែលខ្ញុំទ្រាំរង់ចាំមកជាយូរទីបំផុតបានមកដល់ហើយប៉ុន្តែយើងបែរជាត្រូវគេបង្ខំឲ្យដើរឡើងទៅព្រៃលើកាន់តែឆ្ងាយឡើងពីខ្នល់ជាតិទៅវិញពេលយើងបានទៅដល់ Stock ប្រវត្តិខ្មែរក្រហមបានប្រាប់យើងឲ្យដើរមើលដំបូករួចជីកលងទៅក្នុងដើម្បីកប់លាក់អង្គរគឺជាការងារដ៏សែនលំបាកពីព្រោះដើម្បីជីកនឹងរូងដំបូកបានយើងត្រូវតែឆ្ការជំរះឫសឈើដែលចាក់ដោតក្រាងជាប់ទៅក្នុងដីពេញពីសិនទន្ទឹមនឹងនេះគេឲ្យយើងចាប់ផ្ដើមសង់កន្លែងសម្រាប់ប្រជាជនទាំងអស់ដែលទើបបានមកដល់នៅទីបំផុតប្រជាជនប្រហែល400ទៅ500នាក់បានមករស់នៅទីនេះគេមិនគ្រាន់តែប្រគល់ការងារឲ្យខ្ញុំចូលទៅធ្វើការក្នុងអង្គភាពឈើដដែលទេគេថែមទាំងចាត់ឲ្យខ្ញុំធ្វើជាអ្នកដឹកនាំម្នាក់នៅក្នុងក្រុមជាងទៀតផងពីព្រោះរយៈពេលនោះខ្ញុំបានរៀនសូត្រចេះដឹងជាបង្គោលហើយពីជំនាញខាងជាងអាទូចដែលជាក្មេងម្នាក់ដ៏ឆ្លាតក្នុងការជីកដាក់អង្គររកកណ្ដុរនៅក្នុងភូមិស្វាយជ្រុំឥឡូវនេះក៏ស្ថិតនៅក្រោមការគ្រប់គ្រងរបស់ខ្ញុំដែរខ្ញុំអាចប្រើវាឲ្យធ្វើកិច្ចការផ្សេងទៀតបានភូមិ Stock ប្រវត្តិជាភូមិដែលសម្បូរទៅដោយចំការអំពៅអាទូចវាមានអាយុប្រហែល18ឆ្នាំវារហ័សរហួនហើយវាងវៃណាស់ដូច្នេះវាជាអ្នកក្រាន់បើជាងគេក្នុងការរត់រកម្ហូបបន្ថែមសម្រាប់គ្នាយើងកិច្ចការវាគឺដើរលួចអំពៅមកឧបត្ថម្ភក្រុមយើងមានការរវល់យ៉ាងមមាញឹកក្នុងការលាក់អង្គរក្នុងដំបូកនិងសង់ទីជម្រកថ្មីប៉ុន្តែពីមាត់មួយទៅមាត់មួយបានលេចដំណឹងថាប្រទេសវៀតណាមដែលជាសត្រូវស៊ូពូជរបស់យើងកំពុងតែឈ្លានពាននិងវាយប្រហារខ្មែរក្រហមយើងបានឃើញទាំងយន្តហោះដែលយើងតែងតែនាំគ្នាដាក់ឈ្មោះឲ្យថាអាចារ្យស្រាក់នៅលើអាកាសទៀតផងខ្ញុំមានការភ្ញាក់ផ្អើលនឹងខ្មែរក្រហមដែលខ្លាចយន្តហោះបែបនេះភាគច្រើនវាមិនជាកើតឡើងរៀងរាល់ថ្ងៃទេហើយភាគច្រើនគឺមានយន្តហោះតែមួយគត់នៅលើអាកាសប៉ុន្តែពេលពួកគេឮសូរឬឃើញចានស្រាក់ភ្លាមគេនាំគ្នាប្រះច្រាស់ច្រាលរត់រកកន្លែងពួនភ្លាមខ្ញុំឃើញសភាពផិតភ័យយ៉ាងច្បាស់លាស់តាមរយៈខ្សែភ្នែកពួកខ្មែរក្រហមប្រហែលជាយន្តហោះនេះនាំឲ្យពួកគេនឹកឃើញឡើងវិញពីពេលស្រុកមានសង្គ្រាមហើយមើលទៅនៅឆ្នាំ1969ប្រធានាធិបតី Nixon និង Henry Kissinger បានបើកយុទ្ធនាការសម្ងាត់ដោយទម្លាក់គ្រាប់បែកទៅលើភូមិភាគខាងកើតនៃប្រទេសកម្ពុជាអរិយាប័ត្ររបស់ពួកយើងគឺផ្ទុយនឹងពួកខ្មែរក្រហមទៅវិញពួកយើងដែលជាអ្នកថ្មីមានការរីករាយសប្បាយចិត្តពេលបានឃើញយន្តហោះយើងមិនគ្រាន់តែតាមដានមើលយន្តហោះដោយមិនខ្លាចឬមិនភិតភ័យប៉ុណ្ណោះទេយើងថែមទាំងចាប់អារម្មណ៍និងមានអារម្មណ៍ថាពេលវេលាដែលយើងអាចរំដោះខ្លួនយើងចេញពីសង្គមនេះបានឈាមចិត្តចូលមកដល់ហើយយើងមានយោបល់ថាប្រទេសវៀតណាមពិតជាប្រើយន្តហោះនេះឲ្យមកសង្កេតការកន្លែងយើងនៅពេលនេះយើងបានកត់សម្គាល់ឃើញថាខ្មែរក្រហមជាច្រើនមានអារម្មណ៍ថាពួកគេពិតជាមិនមានសេចក្តីសុខទេពេលរស់នៅលាយឡំជាមួយនឹងអ្នកថ្មីយើងឃើញពួកខ្មែរក្រហមចាប់ផ្ដើមគេចវះឆ្ងាយចេញពីភូមិយើងចេញពីពួកយើងពួកគេប្រហែលជាមានការភិតភ័យខ្លាចពួកយើងអ្នកថ្មីគ្រប់គ្រងវៀតណាមអ្នកខ្លះទៀតប្រហែលជាភ័យខ្លាចនឹងការសងសឹកពីអ្នកថ្មីខ្មែរក្រហមថាពួកយើងមានចំនួនច្រើនជាងពួកគេហើយជាមួយនឹងការបាត់បង់ទីក្រុងភ្នំពេញនិងទីក្រុងធំឯទៀតពួកគេឥឡូវខ្លាចទៅជាជនជាតិភាគតិចហើយពេលយើងទៅតែមកដល់នេះដំបូងខ្មែរក្រហមឧស្សាហ៍រំលឹកយើងថានេះជាពេលដែលអំបែងអណ្ដែតមានសុភាសិតមួយដែលគេនិយមប្រើចែងថាឃ្លោកលិចអំបែងអណ្ដែតផ្លែឃ្លោកគឺសំដៅទៅលើមនុស្សអ្នកមានសម្បត្តិឬ
ឬមានបណ្ដាស័ក្តិចំណែកអំបែងវិញគឺសំដៅទៅលើអ្នកក្រឬមានឋានៈតូចតាចជាធម្មតាអ្នកមានសម្បត្តិច្រើនតែអណ្ដែតហើយមានមុខមានមាត់ចំណែកឯអ្នកក្រវិញលិចបាត់ហើយគ្មានមុខមាត់ទេប៉ុន្តែពេលនេះអំបែងលិចបាត់ទៅវិញហើយពួកយើងដែលជាឃ្លោកចាប់ផ្ដើមអណ្ដែតឡើងវិញម្ដងលោកពូបន្ទាប់ពីបានរស់នៅក្នុងភូមិស្រុកប្រវឹកបានប្រមាណខែមកយើងបានរំលឹកដឹងថាតបវៀតណាមបានលាតសន្ធឹងរហូតទៅដល់ចុងភូមិភាគខាងលិចនៃប្រទេសកម្ពុជាហើយតបខ្មែរក្រហមបានដកថយឆ្ងាយឡើងជ្រៅទៅក្នុងព្រៃនិងភ្នំដោយភ័យខ្លាចតបវៀតណាមអាចរកពួកគេឃើញជាមួយគ្នានោះនៅពេលយប់មួយអាចារ្យពោហៅខ្ញុំទៅផ្ទះគាត់ហើយប្រាប់ខ្ញុំថាគាត់នឹងចេញពីទីនេះនៅថ្ងៃស្អែកឡើងជ្រៅទៅលើភ្នំហើយគាត់ថាចំណែកខ្ញុំវិញខ្ញុំនឹងអាចចេញទៅណាមកណាដោយសេរីគាត់មានជំនឿថាខ្ញុំនឹងប្រជាជនថ្មីឯទៀតពិតជាមានសុវត្ថិភាពកងទ័ពវៀតណាមបានឡើងមកដល់ទីនេះខ្ញុំធ្លាប់ស្គាល់គាត់ថាជាមនុស្សមានជំនាញធ្លាប់ជាអ្នកដឹកនាំគេនិងតែមានការទុកចិត្តទៅលើខ្លួនឯងជានិច្ចប៉ុន្តែយប់នេះខ្ញុំឃើញគាត់ដូចជាមិនពិតប្រាកដក្នុងខ្លួនទេគាត់និយាយជាមួយសម្ដីយ៉ាងទន់ភ្លន់ខ្សោយលែងហឹកហាក់ដូចពីមុនគាត់ហាក់ដូចជាស្រងូតស្រងាត់ហើយជាមួយគ្នានោះក៏ដូចជាភ័យផងដែរក្នុងឋានៈគាត់ជាមេដឹកនាំម្នាក់ក្នុងជួរខ្មែរក្រហមគាត់មានអារម្មណ៍ថាគាត់ពិតជាមិនមានសេចក្តីសុខទេនៅពេលនេះស្អែកឡើងនៅពេលព្រឹកព្រលឹមស្រាងថ្ងៃមិនទាន់រះនៅឡើយខ្ញុំជួយលើកអីវ៉ាន់អាចារ្យពោដាក់នៅលើរទេះគោមិនមានអ្នកណាទៀតនៅជាមួយខ្ញុំទេខ្ញុំមានតែខ្ញុំនិងគ្រួសារគាត់តែប៉ុណ្ណោះនៅខាងមុខផ្ទះគាត់ខ្ញុំទាញយកគោគាត់ទាំងពីរទៅមុខរទេះនំវារួចចងខ្សែគោទៅនឹងរទេះរៀបចំសម្រាប់ជូនគាត់ចេញដំណើរអាចារ្យពោហៅប្រពន្ធគាត់និងកូនប្រុសគាត់ទាំងពីរឲ្យឡើងរទេះខ្ញុំនិយាយលាគាត់ប្រពន្ធកូនគាត់មិត្តក្រានិងប្អូនប្រុសវាពួកគេនិយាយលាមកខ្ញុំវិញដែរទាំងសំឡេងខ្សៅខ្ញុំអរគុណអាចារ្យពោដែលបានរាប់អានខ្ញុំទោះបីជាគាត់ជាមេខ្មែរក្រហមម្នាក់ក្តីគាត់តែមានសេចក្តីអាណិតអាសូរមកដល់ខ្ញុំហើយខ្ញុំតែងចាត់ទុកគាត់ជាមនុស្សល្អនិងគឺជាមនុស្សម្នាក់ខ្ញុំតែងតែហៅគាត់ថាបងពេញមាត់គាត់វត្តគោទាំងពីរយ៉ាងស្រាលហើយរទេះក៏ចាប់ផ្ដើមចេញដំណើរទៅយ៉ាងសន្សឹមរហូតដល់មើលលែងឃើញស្រមោលឥឡូវនេះគ្នាយើងអ្នកថ្មីទាំងអស់ចំនួនរាប់រយនាក់ដែលទៅតែមកដល់ទីនេះថ្មីនាំគ្នារៀបចំចេញដំណើរពីភូមិស្ដុកប្រវត្តិយើងទាំងអស់គ្នាស្គាល់កន្លែងលាក់អង្គរច្បាស់លាស់ប៉ុន្តែខ្មែរក្រហមបញ្ជាយើងឲ្យលាក់អង្គរនៅក្នុងដំបូកពិតជាមិនជាការឆ្លាតឡើយបន្ទាប់ពីយើងកាយវាចេញមកយើងឃើញអង្គរឡើងសើមហើយប្អូរខូចចិត្តអស់យើងឃើញមាននៅសល់អង្គរខ្លះដែរដែលមិនទាន់ខូចយើងម្នាក់ចាប់ផ្ដើមលើកអង្គរដែលនៅល្អនិងបន្លែទាំងឡាយណាដែលយើងរកឃើញដាក់លើរទេះយើងតាញឹមជាអ្នកមូលដ្ឋានម្នាក់ទៀតនៅក្នុងអង្គភាពឈើយើងដែលមានចិត្តសប្បុរសចំពោះពួកយើងគាត់មានអាយុប្រហែលជាង60ឆ្នាំហើយគាត់ពេញចិត្តនឹងការគ្មានឋានៈរបស់គាត់ក្នុងជួរបដិវត្តគាត់មិនមែនជាអ្នកដឹកនាំនៅក្នុងអង្គភាពណាឡើយតាមពិតឋានៈគាត់មិនខុសពីឋានៈរបស់ពួកយើងទាំងអស់គ្នាទេប៉ុន្តែគាត់ដូចជាមិនខ្វល់នឹងបញ្ហានេះទេគាត់ចូលចិត្តយើងទាំងអស់គ្នាហើយថែមទាំងចូលចិត្តរស់នៅលាយឡំជាមួយពួកយើងទៀតផងដោយពួកយើងទាំងអស់គ្នាដែរគាត់ហាក់ដូចជាគ្មានចង់បានអ្វីក្រៅពីជីវិតរស់នៅឡើយគាត់មានដើមកំណើតនៅខេត្តតាកែវភូមិភាគនិរតីគាត់បានរស់នៅទីនេះជាយូរមកហើយបានស្គាល់ទឹកដីនេះយ៉ាងពិតប្រាកដយើងទាំងអស់គ្នាបញ្ចុះបញ្ចូលគាត់ថាជាការល្អគាត់ត្រូវចេញដំណើរទៅជាមួយយើងជាជាងឡើងទៅលើភ្នំជាមួយពួកគាត់យើងមិនមានការពិបាកណាទេក្នុងការបញ្ចុះបញ្ចូលគាត់ពីព្រោះគាត់គ្មានឋានៈអ្វីធំដុំនៅក្នុងជួរខ្មែរក្រហម
យើងនៅខ្លាចមានគ្រោះថ្នាក់បើសិនជាយើងដើរចុះទៅផ្លូវជាតិត្រង់ទៅតាមផ្លូវធំប៉ុន្តែយើងមានតែញឹមនៅជាមួយយើងហើយគាត់ស្គាល់ផ្លូវក្នុងយ៉ាងច្បាស់លាស់ណាស់យើងដាក់អ្វីដែលចាំបាច់ទៅលើរទេះគាត់ជាអ្នកបរទេសយើងទាំងអស់គ្នានាំគ្នាដើរពីក្រោយរទេះតែញឹមជាខ្មែរក្រហមម្នាក់ដែលមានចិត្តសប្បុរសនាំក្រុមយើងចុះពីភ្នំតាមព្រៃតម្រង់ទៅថ្នោតជាតិលេខ 5 ពេលយើងបានទៅដល់ភូមិស្វាយជ្រុំយើងមិនឃើញមានខ្មែរក្រហមឡើយពេលយើងមកដល់ផ្លូវធំយើងបានជួបក្រុមអធិរាជហើយចំនួនប្រជាជនថ្មីក៏កាន់តែកើនច្រើនឡើងដែរយើងទាំងអស់គ្នាមានបំណងដូចគ្នាគឺចេញទៅថ្នោតជាតិខ្ញុំដើរហួសកន្លែងដែលខ្ញុំខំលេបទឹកស្ករថ្នោតទាំង13វែកខ្ញុំដើរកាត់តាមមន្ទីរពេទ្យថ្មីដែលជាកន្លែងដែលខ្ញុំធ្លាប់ធ្វើការជាអ្នករែកទឹកខ្ញុំគ្មានឃើញនរណាម្នាក់នៅទីនេះទេខ្ញុំដើរសរសៀរទៅខាងស្ដាំដៃនៃផ្លូវខ្ញុំមិនបានដឹងច្បាស់ទេថាឯណាទៅដែលជាកន្លែងបញ្ចុះសពរបស់ឪពុកម្ដាយប្អូនស្រីស៊ីនិងវិមលកូនខ្ញុំប៉ុន្តែខ្ញុំដឹងថាគាត់ទាំងអស់គ្នានៅខាងស្ដាំដៃខ្ញុំដើរចុះទៅខាងកែមផ្លូវចេញឃ្លាតពីអ្នកដំណើរទាំងឡាយបន្តិចហើយឈរត្រឹងស្ងៀមបែរមុខសម្ដៅទៅទិសនៅខាងស្ដាំដៃខ្ញុំលើកដៃទាំងពីរសំពះឡើងលើអោនមុខចុះបន្តិចបិទភ្នែកទាំងពីរហើយបួងសួងដល់ព្រលឹងគ្រួសារខ្ញុំឪពុកម្ដាយប្អូនស្រីទាំងអស់និងវិមលខ្ញុំអរគុណអ្នកទាំងអស់ដែលបានជួយជីវិតខ្ញុំនេះមិនមែនជាលើកដំបូងទេដែលខ្ញុំបានបួងសួងអរគុណឪពុកម្ដាយខ្ញុំពេលណាក៏ដោយពេលណាដែលខ្ញុំដើរកាត់ទីនេះបន្ទាប់ពីខ្ញុំបានចាក់ចេញពីភូមិស្វាយជ្រុំមកខ្ញុំតែងតែសម្បូងសម្រងដល់ព្រលឹងគាត់ឲ្យតាមថែរក្សានិងជួយខ្ញុំឲ្យនៅរស់រានមានជីវិត4ឆ្នាំមុនខ្ញុំបានមកដល់ទីនេះជាមួយគ្រួសារខ្ញុំទាំងអស់យើងស្រឡាញ់គ្នាទៅវិញទៅមកហើយថែរក្សាគ្នាទៅតាមលទ្ធភាពដែលយើងអាចធ្វើបានឥឡូវនេះទឹកភ្នែកហូរស្រក់ចូលទៅលើថ្ពាល់ខ្ញុំទាំងសងខាងខ្ញុំអរគុណអ្នកទាំងអស់នេះជាកន្លែងរស់នៅចុងក្រោយរបស់គ្រួសារខ្ញុំហើយនេះក៏ជាទីដែលខ្ញុំបានបាត់បង់គ្រួសារខ្ញុំទាំងអស់ដែរឥឡូវនេះខ្ញុំចេញចាកពីទីនេះតែម្នាក់ឯងគត់ខ្ញុំមិនមានការអាណិតអាសូរចំពោះខ្លួនឯងទេខ្ញុំមានតែការសោកសំណោះចំពោះព្រឹត្តិការណ៍ដែលធ្វើឲ្យគ្រួសារខ្ញុំទាំងអស់បានបាត់បង់ជីវិតនៅទីនេះយើងបន្តដំណើរទៅមុខទៀតដោយដើរកាត់តាមភូមិចាមរអាកាលពីពេលយើងដើរមកកាលពីមុនពេលយើងដើរកាត់ទីនេះយើងតែងឮសំឡេងប៉ងប៉ាំងនៃញញួររបស់ជាងដែកប៉ុន្តែឥឡូវនេះសែនស្ងាត់ជ្រាបយើងដើរពេញមួយថ្ងៃទៅបានទៅដល់ថ្នោតជាតិលេខ 5តែញឹមជាមនុស្សស្ងៀមស្ងាត់ហើយនឹងដាក់ខ្លួនគាត់ពិតជាចេញពីគ្រួសារអ្នកស្រុកស្រែចម្ការសុខសាន្តគាត់មិនមានញាតិសន្តានណាផ្សេងទៀតមកជាមួយគាត់ទេពេលបានទៅដល់ថ្នោតជាតិលេខ 5គាត់ប្រាប់ពួកយើងថាគាត់នឹងវិលត្រឡប់ទៅស្រុកកំណើតគាត់វិញនៅខេត្តតាកែវយើងអរគុណគាត់ចំពោះចិត្តមេត្តាធម៌របស់គាត់ដែលបានជួយយើងហើយយើងជូនពរគាត់ឲ្យបានសេចក្តីសុខក្នុងការធ្វើដំណើរទៅស្រុកកំណើតគាត់វិញខ្ញុំក៏សម្គាល់ឃើញគាត់ហាក់សែនសប្បាយចិត្តក្នុងការសម្រេចចិត្តចូលរួមជាមួយក្រុមយើងតាំងពីគាត់ចេញពីស្រុកប្រវត្តិម្លេះឥឡូវនេះគាត់ក៏មានសេរីភាពដូចយើងដែរមានពេលមួយតាខ្ញុំប្រាប់ខ្ញុំថាកាលគាត់នៅពីក្មេងគាត់តែងស្វែងរកការងារនៅក្នុងទីក្រុងគាត់ដើរពីខេត្តកំពតមកភ្នំពេញដែលមានចម្ងាយប្រហែល150គីឡូម៉ែត្រនៅចំនួននោះគេមិនទាន់មានផ្លូវជាតិដល់ឡើយទេគាត់ថាពេលនោះគាត់ដើរកាត់ព្រៃឆ្លងភ្នំហើយថែមទាំងបានឃើញវងដំរីទៀតផងប្រវត្តិផ្សងព្រេងរបស់គាត់នឹងការធ្វើដំណើរម្នាក់ឯងកាត់ព្រៃកាត់ភ្នំធ្វើឲ្យខ្ញុំសែនរំភើបនេះឬជាអ្វីដែលគេហៅថាកម្លាំងនៃសេចក្តីព្យាយាមរបស់មនុស្សតើមាននរណាទៀតដែលអាចដើរបានឆ្ងាយដល់ម្លឹងចម្ងាយពីខេត្តពោធិ៍សាត់ទៅភ្នំពេញគឺ198គីឡូម៉ែត្រនៅក្នុងរយៈពេលនេះប្រទេសយើងស្ទើរនៅគ្រប់ទីកន្លែងបានត្រូវរំដោះរួចអស់ហើយទីបំផុតខ្មែរក្រហមបានត្រូវរត់ផាសក្រញ៉ាំទាំងកំសាកខ្មែរក្រហមបានសម្លាប់រង្គាលប្រជាជនខ្លួនឯងរាប់លាននាក់ហើយបានធ្វើឲ្យប្រទេសជាតិយើងដើរថយក្រោយការបដិវត្តរបស់ពួកគេគ្មានបាននាំអ្វីសោះមកឲ្យប្រទេសយើងពេលខ្ញុំបានឈានជើងមកដល់ផ្លូវជាតិលេខ
ទស្សនភាពនៅលើថ្នោរបង្ហាញឲ្យខ្ញុំដឹងថាការសម្លាប់និងការបង្ខំប្រជាជនថ្មីឲ្យធ្វើពលកម្មដោយបង្អត់អាហារជាទីបំផុតបានត្រូវចប់យុគសម័យមួយដែលអ្នកកាន់អំណាចជាអ្នកគ្មានវិជ្ជានិងជាអ្នកមានមនោគមប្រឆាំងទៅនឹងបំណងសង្គមបានត្រូវបញ្ចប់ប៉ុន្តែឥឡូវនេះខ្ញុំដូចជាមានការច្របូកច្របល់ក្នុងចិត្តដោយអ្នកទៀតដែរហើយមិនអាចឆ្លើយតបទៅនឹងសំណួរជាច្រើនតើខ្ញុំត្រូវទៅទីណាត្រឡប់ទៅព្រែកភ្នៅស្រុកកំណើតខ្ញុំវិញឬក៏រត់ចេញទៅក្រៅប្រទេសតើពេលនេះអ្នកណាជាអ្នកគ្រប់គ្រងប្រទេសយើងកងកម្លាំងវៀតណាមបានចូលត្រួតត្រាពេញប្រទេសកម្ពុជាហើយតើយើងសប្តាហ៍ថ្ងៃនឹងរស់នៅក្រោមអំណាចប្រទេសវៀតណាមតាមរយៈប្រវត្តិពីអតីតកាលមកប្រទេសយើងទាំងពីរនិងប្រជាជនយើងទាំងពីរមិនដែលមានទំនាក់ទំនងល្អនឹងគ្នាឡើយប៉ុន្តែជាមួយគ្នានេះដែរខ្ញុំពិចារណាថាអ្វីដែលអាចកើតមានឡើងក្នុងពេលខាងមុខនេះទោះជាយ៉ាងណាក៏ដោយក៏នៅតែគ្រាន់បើជាងអ្វីដែលទើបបានឆ្លងផុតមកដែរខ្ញុំបានឃើញមនុស្សប្រងព្រាតនៅលើថ្នល់ជាតិប្រជាជនថ្មីរាប់ពាន់នាក់ដើរចេញពីក្នុងព្រៃពីភូមិខាងក្នុងពីវាលពលកម្មពីកន្លែងដែលពួកគេបានត្រូវខ្មែរក្រហមបង្ខំឲ្យធ្វើការរាប់ឆ្នាំក្នុងឋានៈជាក្នុងវណ្ណៈទេសកលអ្នកខ្លះរៀបចំដំណើរទៅទិសខាងលិចអ្នកខ្លះទៅទិសខាងកើតអ្នកឯទៀតជាច្រើនមិនដឹងថាខ្លួនត្រូវទៅទិសណាឬមិនទាន់ទាំងដឹងថាត្រូវធ្វើអ្វីទៀតបន្ទាប់ពីនេះខ្ញុំដឹងយ៉ាងសែនពិតប្រាកដថាពួកគេជាច្រើនបានបាត់បង់គ្រួសារដូចខ្ញុំដែរគឺជាការបាក់បែកគ្រួសារនេះហើយដែលរឹតតែធ្វើឲ្យយើងម្នាក់កាន់តែមានការពិបាកឡើងក្នុងការសម្រេចចិត្តនេះខ្ញុំឃើញមានក្រុមទាហានវៀតណាមប្រហែល8នាក់នៅលើផ្លូវវាជាការងាយស្រួលណាស់ក្នុងការរកមើលទាហានវៀតណាមពីព្រោះគេមានឯកសណ្ឋានខុសប្លែកពីយើងខ្ញុំឃើញភាពតាំងតែងនិងពិបាកចិត្តនៅលើមុខប្រជាជនយើងដោយខ្ញុំដែរគាត់បានឃើញអ្នកដែលគាត់ស្រឡាញ់ត្រូវរងទុក្ខវេទនាដោយដាច់បាយរហូតដល់ស្លាប់ប៉ុន្តែអ្វីដែលខ្ញុំបានឃើញផ្ទាល់ភ្នែកនៅតាមផ្លូវជាតិលេខ5ធ្វើឲ្យខ្ញុំមានការភ្ញាក់ផ្អើលយ៉ាងខ្លាំងប្រជាជនខ្មែរប្រជាជនយើងខ្លះមានបំណងចង់ត្រឡប់ទៅវិញទៅរកយុត្តិធម៌ជំនួសគ្រួសារខ្លួនខ្ញុំឃើញអ្នកខ្លះអង្គុយនៅតាមចិញ្ចើមផ្លូវសំលៀងកំបិតរៀបចំត្រឡប់ទៅភូមិខ្លួនវិញទៅតាមរកអ្នកដែលសម្លាប់គ្រួសារគាត់ខ្ញុំឃើញការសងសឹកដ៏ជាក់ស្ដែងរបស់ប្រជាជនថ្មីចំពោះប្រជាជនចាស់ខ្មែរក្រហមប្រជាជនថ្មីម្នាក់បន្ទាប់ពីបានទទួលកាំភ្លើងមួយដើមពីទាហានវៀតណាមភ្លាមគាត់ភ្ជង់កាំភ្លើងទៅលើខ្មែរក្រហមម្នាក់ប្រជាជនថ្មីរូបនេះអះអាងថាខ្មែរក្រហមនេះជាអ្នកទទួលខុសត្រូវចំពោះការស្លាប់របស់គ្រួសារគាត់ខ្មែរក្រហមនោះខំរត់គេចយ៉ាងត្រដរគាត់រត់ចុះវាលស្រែជាប់ទៅនឹងថ្នល់ជាតិប៉ុន្តែពេលស្នូកាំភ្លើងផ្ទុះឡើងភ្លាមខ្ញុំឃើញខ្មែរក្រហមម្នាក់នេះដួលចុះទៅលើដីយ៉ាងស្រស់បន្ទាប់ពីព្រឹត្តិការណ៍នេះខ្ញុំឮសូរប្រជាជនមួយក្រុមនិយាយជជែកគ្នាយ៉ាងអ៊ូអរថាយួនវាឲ្យកាំភ្លើងខ្មែរវាឲ្យកាំភ្លើងទៅខ្មែរដើម្បីឲ្យខ្មែរសម្លាប់ខ្មែរគ្នាឯងនេះហើយគឺជានយោបាយយួនបាទសូមអរគុណឥឡូវសូមក្រុមអ្នកអានភាសាអង់គ្លេសអញ្ជើញOkay, chapter 8. They all turned off the. Kerry, go ahead. 105. Okay, I'm mute. Sorry, I did not go first. Chapter 8. The Vietnamese took over the capital, Phnom Penh, and liberated our country from Pol Pot reign of terror in January 1979. But it took me until the end of June before I escaped the Khmer Rouge for good. I was deep in the jungle, far away from the capital and the highway. One day when Mit An and I were planting wood under one of the new houses, Mit Chum, an old person and then the head of our work group, forgot to take his radio with him when he left the work area. Mit An turned the radio on to listen to the broadcast of the revolution. This day happened to be January 7, 1979, the day the Vietnamese troops and their allies among elements of the Khmer Rouge took over the capital. The radio continued broadcasting and rebroadcasting the news that Phnom Penh was liberated. Pol Pot's Khmer Rouge no longer controlled the country. We immediately turned off the radio and smiled at each other.
knowing that our day of liberation must be near at hand. Only the two of us knew of this. I remember this earlier. Mit-An told me that there wasn't a chance we'd ever get out of this place, but now there was a possibility, the possibility I could be free. My heart was pounding. Would there be fight here? The local Khmer Rouge against the Vietnamese? Probably not, I thought. The number of soldiers here in my region was too small to fight war. I never saw military trucks or heavier military equipment, only the occasional Cadre, Holt Herring, and M16. But it was 3 to 4 hour walk from Jamro R to Highway 5. I would need to reach the highway. I was going to escape the Khmer Rouge. Within a few weeks and without a reason given, the Khmer Rouge ordered all of us to move up the mountain to Suluk Privuk, the village our logs were transferred from. Even though it was late January or early February, normally a dry time, quite a bit of rain had fallen, and the road was muddy. Masses of new people trudged and slipped as we made our way up through the forest to Sadok Privuk. There were so many of us from every village near Jamro R. Min-An and I kept looking at each other, but beyond exchanging glances, there was nothing we could do. Moving up toward the forest was not a good sign to us. We would much rather stay near the highway in order to have a better chance to escape. It wasn't the first time I thought of escape. Years earlier, only a few months after we arrived in Mok Chang, under Uncle Chin Hut talked to me about escaping to Thailand. He said he knew someone who could guide us to the jungle. We are slaves here, Sang. We said, his voice edgy and full motion. Can't you see? He said we heard in other places the Khmer Rouge yoked us, the new people, and the cow yoke to plow the ground. Saying we're gonna die here. We have to escape while we're still strong. He thought it was the best time because back then we were still healthy. I disagree. Thailand was just too far away. Via the highway, more than 100 kilometers through the jungle, likely many more. There was no way we could do this. We had a large family to think about, including grandfather, grandmother, and now Vimo, who was only 4 years old. And what about Neon? I asked. 10-year-old Neon, his second child had suffered polio at birth, unable to walk, was quite heavy. Jin Hut, who had 4 children altogether, said we could wrap Nihon up behind his back. Not doable. I decided then, and soon afterward, Chin Hut left us for another village called Ramchek beside Highway 5. I wasn't sure how he managed this. I knew in his heart he must still have been working on a plan to escape. But those days I saw things differently. We didn't have enough cows or buffaloes. What should we do? We needed rice to survive. Someone had to prepare the fields for planting. I told myself that once we had rice, we'd be all right. So we had to be patient. Uncle Chinhut never did escape. Through these many years of pain, suffering, and death, I learned one thing well: be patient. And maybe now my time had finally come. But here we were amid a mass of people trudging uphill and away from the highway. When we finally reached Sadok Provik, the Khmer Rouge told us to dig inside any dirt mound we could find so we could bury the rice. It was hard work trying to dig holes in the dirt mounds because there were so many tree roots to be cleared. We were also ordered to build more structures to accommodate all the new arrivals. Eventually, some 400 to 500 persons live here. Not only I was still assigned to the carpenters group, but by this time, I learned so much about carpentry, I became one of the work leaders. I touched a boy who became expert at setting rat traps in Sway Drum was under my direction, and I could spare him for other things. Sadok Provuk had expensive fields of sugar cane, about 14 years old, robust and swift. He was the best candidate to look for our supplemental food. So now his job was to gather sugarcane for me and my team. Thank you, Gary. As we were very busy hiding the rice and building shelter, but by word of mouth, the news spread that Vietnam, Cambodia's historic enemy, have invaded and was battering the Khmer Rouge. We even saw airplane, the OV-10 Bronco, a plane we called Cham Chlat. During to it appearing when seen
from below. The chanska is a cylindrical stacked food container bracketed by a rectangular metal handle. We use it to carry food to the temple. The measured feel of his plane surprised me. It wasn't a daily event, and most of the time it was only a single plane high in the sky. Still, as soon as they heard or saw one, they scrambled to find a hiding place. I saw panic in their eye. Maybe the plane reminded them of the war. Our reaction, of course, was just the opposite. We new people revert at this sight. Not only did we watch the plane without fear, we felt deep inside that our time of liberation was near. We thought the Vietnamese must be investigating the area. By this time, we could sense that many Khmer Rouge felt unsafe among us. We noticed them trying to distance themselves. They must have fears that we, the news people, would side with the Vietnamese, and some of them must have feared it becoming the target of our revenge. The Khmer Rouge knew that we were outnumbered them, and with the fall of Phnom Penh and other major cities, they were now a minority. When we were first moved here, the Khmer Rouge often told us, this is the time when broken glass floated. A classic proverb said, a cow sinks, broken glass float. A cow is useful to collect water and though valuable. Therefore, broken glass is cheap and useless. The Khmer Rouge compared themselves to a broken glass. Generation of Cambodians taught their children not to be discouraged. If someone did something bad to them, someday that bad deed would harm the doer in turn. And thus, the cow would no longer float, but now it seemed it was a different story. The broken glass was sinking and we, the cow, would lightly float again. After a few months living in the Sanghak-kon, news spread that Vietnamese troop has pushed all the way to the western border of Cambodia. The Khmer Rouge force have retreated further and further into the jungle and mountain, fearful that before long the Vietnamese would find them. Then one night, Achapo took me aside into his house and told me that the next morning he would move up further into the mountain, and afterward I would be free to go wherever I wanted. He knew that I and the rest of the news people would likely to be safe when the Vietnamese eventually arrived. I knew this man as a commander and confident, but tonight he was uncertain, so stopped spoken, even whispering. He appeared both sad and afraid at the same time. As one of the Khmer Rouge leader, he didn't feel safe. The next morning in the darkness before sun up, I helped the Achapo loaded his belongings onto the ox cart. No one else was there, just me and his family in front of his house. I pulled both of his cows over to the front of the cart, yoked them, and tied the rein to the seat in preparation for the family's departure. Achapo got his wife and his two boys into the cart. I said goodbye to his wife, his son, Ka, and his younger brother. They said their goodbyes in a harsh voice. I thanked Achapo for his friendship. Even though he was one of the Khmer Rouge leader, he had been very good to me, and I always consider him as a good person. A man I call it Bong, brother. He whipped one of the cows lightly and the cart moved slowly away. Now everyone have hundreds of news people who been moving here, prepared to leave Sanghak-kon. We all knew where the rice had been hidden. However, the Khmer Rouge order to hide the rice inside dirt mound wasn't smart. As soon as we dug it up, we found the heat and the wetness generated has spoiled the rice. Of course, there were still some rice that wasn't spoiled. Everyone began loading the unspoiled rice and whatever vegetable they could find onto the ox cart. Ta Nem was another kindly old person
I met in the carpentry group. He was in his 60s and enjoyed no status in his rank the way his peer did. He was not a leader in any group. In fact, his status wasn't much different from ours, but he didn't seem to mind. He loved all of us and socialized with us as well. Like the rest of us, he seemed just what it wanted to survive. Originally from Takao Province in southwest Cambodia. He had lived here a long time and knew the area really well. We all convinced him that the best thing to do was to leave with us instead of going up into the mountain with his peers. It wasn't hard to convince him since he had no status or rank among the Khmer Rouge. We didn't feel safe leaving Sanghak-kon on the main road, but Tanem knew an indirect way out. He loaded all necessary onto his cart. He rode alone. The rest of us walked behind. And so Tanem, another Khmer Rouge cadet, with a kind-hearted lead my group down the mountain and through the forest toward Highway 5. Once we descended to Swai Jimrum, there were no Khmer Rouge in sight. We reached a main road and the number of new people grew as we were joined by many others also intent on reaching the highway. I passed the place where I drank 13 liters of liquid palm sugar. I passed a new hospital where I labored carrying water. It looked to be empty. I oriented myself towards the right side of the road. I didn't know for sure where my father, mother, my sisters, Sai and Vimo, my son, were buried, but somehow knew they were all off to my right. I walked off to the little way, separating myself from the others standing at the side of the road. I clasped both my hands together at my chest in the ancient gesture of Samper, lowered my head, closed my eye, and called out to the spirit of my family, my father, mother, all my sister, and we will. I gave thanks to them for saving me. It wasn't the first time I ever prayed to my parents. Every time I passed this place after leaving Swai Jimrum, I always implored their spirit to watch over me and kept me alive. Less than 4 years ago, I'll come here with my whole family. We loved one another and took care of one another as best as we could. Now tears stream down my cheek. I thank them all. This place has been home for 4 years. This was where I lost all my family. Now I was leaving this place alone. I felt no pity for myself, only sorrow at how my family story have ended. As we walked it on, we passed through Shimrom Ang, where before there was the clanging of the ironsmith's hammer. Now there was only silence. It took all day for our group to reach Highway 5. Tanem was the quiet and humble villager, clearing descendant of village farmer. He had no other family with him. As we reached Highway 5, he told us he would return to his hometown in Takao. We thanked him for his help and kindness and wished him a safe trip home. We told him he was now as free as us. I could tell he was happy with his decision to join us. We started walking and I watched his cart move away. Now it was free too. Gloria? Thank you. My grandfather once told me that when he was young and in search of opportunity in the city, he'd walked from the southern province of Kampot to Phnom Penh, a distance of 90 miles. In those days, there were no highways. He said that on his way, he'd walked through forests and over mountains, and even saw wild elephants. His story of adventure and the wilderness enchanted me, and the sheer human effort. How could any person walk this far? The distance from the western province to Posat to Phnom Penh is 124 miles. By this time, most of the country had already been liberated. The Khmer Rouge finally fled in shame. The Khmer Rouge had massacred millions of their own countrymen and caused the country to regress. Their revolution accomplished nothing.
The scene on National Highway 5, once I set foot on it, told me the years of killing and forced labor had come to an end. The era when power was held by illiterates and sociopaths was finished. But, like others, I was now bedeviled by questions. Where do I go? Back to Prekno, where I was born, Phnom Penh? Or should I leave the country? Who will be the next leader of our country? Now that Vietnamese forces occupied Cambodia, were we coming under the sway of Vietnam? Throughout the history of our two countries, our two peoples had never had a good relationship. Still, I reasoned that whatever was coming next would have to be better than what I had just gone through. But what I witnessed on Highway 5, the scene before me, took me by surprise. The national highway teemed with people. Thousands of new people had walked out of the jungle, villages, and labor camps where they'd slaved for years. Some were preparing to travel west and some east. Many had no idea of which way to go or even what to do next. I was sure so many of them lost their families just like I had, and this only made their decisions more difficult. Some were planning to go back to find justice for the death of their families. I saw both the real and planned revenge new people were to take against the old people, the Khmer Rouge. I spotted a group of about 8 Vietnamese soldiers. They were quite easy to spot because of their uniforms. They gave a gun to one of the new people who was pointing to a Khmer Rouge cadre. The new person excitedly claimed that the cadre was responsible for his family's death. The Khmer Rouge took off running. He ran away from the highway. Like a rabid dog marked and chased by a crowd for destruction, he ran far into the dry rice field. At the sound of a shot, I saw his body crumple to the earth. I heard people in the crowd telling whoever would listen that the Vietnamese now give their guns to have killing Khmer Vietnamese politics. I saw the look of hardness on people's faces. Like me, they had seen the ones they loved suffer, starve, and die. I saw people sitting beside the road who were sharpening their knives as they prepared to return to the village to look for their family's killers. As for me, that's it. Yeah. There we go. បាទអញ្ចឹងសូមអរគុណ thank you for the both team Khmer and English reader. So the good Derrick, please your turn. បាទខ្ញុំមានសំណួរមួយសួរជាភាសាខ្មែរលោកគ្រូបាទនៅទំព័រ141ខ្ញុំចង់ដឹងថាសំណួរនេះពាក្យប៉ុននឹងទៅនឹងមិត្តអានបាទហើយកំហំអ្នកកាន់កាប់នៅក្នុងជួរផលលោកគ្រូឬក៏គិតជាអ្នកថ្មីដូចលោកគ្រូអញ្ចឹងដែរមិត្តអានថ្មីដូចខ្ញុំបាទជាអ្នកថ្មីមិត្តអាននឹងខ្ញុំហើយនៅលើដំបូលផ្ទះពេលយើងដំដៃគោលើបកង់ហើយពេលហ្នឹងខ្ញុំឃើញប្អូនខ្ញុំដើរមកសមុទ្រអានឲ្យខ្ញុំនៅលើហ្នឹងអូបាទអញ្ចឹងគឺអ្នកថ្មីបាទខ្ញុំមិនអ្នកមិត្តអានអ្នកថ្មីហើយខ្ញុំធ្វើការឈូសឈើនៅក្រោមផ្ទះថ្មីហ្នឹងហើយមានមេខ្មែរក្រហមគាត់ឈ្មោះឈុំហ្នឹងគាត់ចេញទៅក្រៅគាត់ផ្លិចរ៉ាឌីយ៉ូគាត់នៅកន្លែងឈូសឈើព្រោះខ្ញុំអានបើករ៉ាឌីយ៉ូហ្នឹងមិនមែនមានកម្រិតថាបើករ៉ាឌីយ៉ូសម្រាប់ប៉ុស្តិ៍អាមេរិកអីទេបើសម្រាប់រ៉ាឌីយ៉ូពីរឿងប៉ុស្តិ៍ដេញខ្មែរក្រហមប៉ុន្តែចំថ្ងៃទី7មកខែមករានឹងបដ ாய் ពេលរ៉ាឌីយ៉ូគេចាប់ផ្ដើមផ្សាយបន្តផ្ទាល់ផ្សាយទៀតថាភ្នំពេញបែកហើយហ្នឹងសូរ៉ាឌីយ៉ូហ្នឹងបងឈុំបាទហើយយើងបាត់រ៉ាឌីយ៉ូវិញយើងនឹកឃើញអូចិត្តរួចហ្នឹងពួកយើងបើសំណាងមានតែខ្ញុំ2នាក់ទេដឹងរឿងហ្នឹងព្រោះខ្ញុំបើករ៉ាឌីយ៉ូចំពេលហ្នឹងពេលរ៉ាឌីយ៉ូហ្នឹងចេញអញ្ចឹងពួកនោះបាត់រ៉ាឌីយ៉ូពួកខ្មែរក្រហមមិនបើករ៉ាឌីយ៉ូហ្នឹងឲ្យយើងឮទេព្រោះខ្មែរក្រហមវាបែកនៅភ្នំពេញហើយវាអត់បើកឲ្យយើងដឹងទេប៉ុន្តែមានតែ2នាក់ខ្ញុំឯងដឹងព្រោះខ្ញុំបើករ៉ាឌីយ៉ូចំមកពេលហ្នឹងអញ្ចឹងយកកន្លែងនោះអរគុណប៉ុន្តែខ្ញុំមានពាក្យប៉ុនទៅទំព័របន្ទាប់ទៀត142ហើយថាចម្ងាយពីចាមរអាហ្នឹងទៅថ្នល់ជាតិហ្នឹងចម្ងាយ4ម៉ោងបាទដើរបាទតែបើគិតជាគីឡូតើប្រហែលគីឡូដែរហើយលោកគ្រូលឺក្របកភ្លើងអីគេបាញ់តគ្នាទៅពេលគេចូលមកឬក៏អត់ទេអត់មានលឺក្របកភ្លើងអីទាំងអស់ហើយ
បាទពីខ្ញុំនឹកថាដែលខ្ញុំនិយាយថា3ទៅ4ម៉ោងគឺថាខ្ញុំទិញឯណូធម្មតាបើយើងដើរល្មមគឺថាខ្ទង់ហេតុ3ម៉ែល1ម៉ោងនេះក៏2ម៉ែល1ម៉ោងណាបើយើងដើរយឺតព្រោះបើយើងសូបានន័យថាបើតាមហ្នឹង3ទៅ4ម៉ោងបានន័យខ្ទង់ប្រហែលជា6ម៉ែលទៅ8ម៉ែលអីចឹងណាមិនឆ្ងាយណាបាទអត់ឆ្ងាយប៉ុន្តែយ៉ាបើសិនជាគ្រាប់លឺអីគេតអីបាត់លឺហ៎លោកគ្រូអត់មានលឺអត់មានលឺគ្រាប់សោះពេលនោះបាទព្រោះកាលហ្នឹងគេទៅចាប់ផ្ដើមបាយភ្នំពេញសូពួកយួនមិនទាន់ឡើងមកដល់បាត់ដំបងនៅឡើយទេអូបាទអញ្ចឹងអត់ទាន់ទេនៅឡើយបាទរចូលទៅនិយាយសូអត់ទាន់បានទេដល់ពេលពួកខ្ញុំទៅនៅស្ដុកប្រវត្តិហើយនោះពេលឡើងទៅដល់លើអដែងភ្នំនោះហើយបានដឹងថាអូពួកយួនបានចូលមកដល់ជិតបាត់ដំបងហើយអូពូសាអរគុណលោកគ្រូបាទអរគុណលោកពូខ្ញុំសូមសួរជាភាសាខ្មែរដែរខ្ញុំមាន2សំណួរបាទតាមពិតយើងអានសភៅខ្មែរ Right ឬក៏ subtitle ហៅថា How I Escaped Genocide ជាមួយនឹង Stirring Season នេះយើងហាក់ដូចជាមកដល់កន្លែងបដិបសងគ្នាសំណួរដែលយើងបានសួរខាងលោកពូ Patrick កែវជាអ្នកនិពន្ធសភៅខ្មែរ Right ហ្នឹងក៏មិនខុសអីនឹងពេលនេះខ្ញុំចង់សួរលោកពូដែរចង់ដឹងថាតើលោកពូបកស្រាយយ៉ាងម៉េចពីគេហៅថាការទស្សនៈឬក៏ជាយោបល់ផ្ទាល់ខ្លួនរបស់លោកពូចង់សួរលោកពូទី1លោកពូមានដែរថាថ្ងៃហ្នឹងមានដែរគិតថាថ្ងៃហ្នឹងមកដល់ទេថ្ងៃដែលមានការរំដោះចេញពីកញ្ញាបៃសាចេញពីរបបបល័យពូជសាសន៍ហ្នឹងទី1ទី2នៅពេលដែលលោកពូបានដឹងច្បាស់ថាអូរបបបល័យពូជសាសន៍នេះវាត្រូវបានរលំរលាយហើយលោកពូគិតថាបំណងបងប្រាថ្នាលើកទី1ហ្នឹងចង់ភាសាអីមុនគេឲ្យបានភាសាទេអូខេអរគុណបាទលើកទី1ដែលខ្ញុំសូមឆ្លើយទៅសំណួរទី1ថាពេលដែលខ្ញុំនៅជាមួយប៉ុលពតសង្ឃឹមតិចណាស់ថានឹងអាចចេញរួចពីព្រោះហេតុអីបើព្រោះយើងស្គមអត់មានកម្លាំងបាក់កម្លាំងអស់ហើយឲ្យគេទៀតគេមានកំភ្លើងហើយយើងមិនអាចចេញរួចប៉ុន្តែម្យ៉ាងទៀតគឺថានៅចុងខែមុនចេញហ្នឹងថាដែលមហូបអង្គហ្នឹងគេឡើងបានបន្តិចបន្តួចបានន័យថាយើងម្នាក់មិនមានការមិនមានតកតងនឹងរដូវអត់អាហារខ្លាំងដូចពីចំនួន76 77ទេបាទមកដល់ខ្ទង់78នឹងគ្រាន់បើបន្តិចហើយដូច្នេះទាំងអស់គ្នាសង្ឃឹមថាអូប្រហែលជាស្រុកយើងកាន់តែជឿនឿនបន្តិចហើយប្រហែលជាយើងផុតហើយប៉ុន្តែបើសង្ឃឹមថាឲ្យផុតកុំនេះអត់ទេអត់មានដែរសង្ឃឹមឃើញអញ្ចឹងគឺកាលចំនួនហ្នឹងគឺថាខ្ញុំជឿថាខ្មែរយើងថាពាក្យគេថា lonely គឺថានៅម្នាក់ឯងគ្មានអ្នកណាអាចជួយយើងបានមានតែខ្លួនទីពឹងខ្លួនមានអ្នកកសែតណាមកក្បែរយើងមានអ្នកស្នេហាជាតិឯណាមកជួយយើងទេកាលចំនួនហ្នឹងគឺថាយើងទីពឹងខ្លួនយើងហើយអត់មានទៅណារួចទេដូច្នេះចម្លើយតាមអូនឯងគឺថាអត់ដែរនឹកឃើញថាស្រុកយើងនឹងខ្លាយជាប្រទេសកុម្មុយនីសរហូតដោយស្រុកចិនអញ្ចឹងចម្លើយទី2គឺថាអ្វីដែលខ្ញុំចង់ញ៉ាំជាងគេគឺថាជាតិផ្អែមពពោះយើងអស់ជាតិផ្អែមយូរពេកទៅហើយពេលខ្ញុំត្រឡប់មកដល់ភ្នំពេញដំបងពួកម៉ាក់ខ្ញុំម្នាក់នៅពេទ្យគេឡើងធ្វើពេទ្យហើយនោះគេយកដែលការ៉េមក្រៃអៃស្គ្រីមឲ្យខ្ញុំញ៉ាំដាក់មួយម៉ាត់ទៅថាតែចាក់ជើងធ្មេញថាញ៉ាំអត់កើតបើពុះវាត្រជាក់ពេកមិនដែរបានញ៉ាំតកក5ឆ្នាំមួយលោកហើយមកដល់បានអៃស្គ្រីមរយៈប៉ុន្តែដូចខ្ញុំនិយាយថាស្អីដែលខ្ញុំចង់ញ៉ាំជាងគេគឺជាផ្អែមនឹងចម្លើយពីអរគុណ so okay now we for the English team the floor is yours Kerry
Pass. Okay. Well, Doctor, it's very nice to see your story. And then I actually recollect a little bit when I was a boy. Now I know why when I walk along the river, I see a lot of dead body at that time. I think I'm apparently probably 4 years old at that time. Yes, I remember that because young Jalan Pol Pot, that's what it was. My question is, can you explain a little bit the liberate in Khmer, and how was your feel? I know you have a lot of excitement, and what are you feeling at that time when you say you're gonna be free? And that's my first question. The second question is that you have a heavy heart, yet do you feel like do you want to take revenge? Okay. Okay. Let me start off with the feeling first. The feeling is nothing can compare. You know, like I said, we went into that place and lived there for 4 years only. And I left that place with all of my family dead. And so now I was the only one that's alive, and I can get out of the regime where the country was controlled by illiterate. And that is the most important, because I am a person that I am a medical student at that time. I'm an educated person, educated enough that I don't want to see our country leading by people that are not able to speak, or not able to write the language, so which is real sad. Number two, regarding the feeling of revenge, I have no feeling of revenge at all. I think I thought of that time like we killing each other, and so many people already died. It's a time for us to just stop killing. And even though when I went back to the refugee camp, I met a person that the Khmer Rouge from the Jamroa, and I talked to him. I said, can you imagine in those days you were so mean to all of us. You have food in the clan in your what they call it, clan. In full of a room full of food, but then yet do not allow us to eat. But then I told him, I said, look, now look, we know that you was one of those, and we don't do anything. So you think about that. And that's all I said to him. I left the place, and with my head sort of held high, thinking that, well, at least I get a chance to tell him a little bit. So if he really have conscious, he probably realized what's wrong with the Khmer Rouge and what's wrong with that mentality. Thank you, Doctor. Thank you. I was wondering, with the Vietnamese coming in, what was the general sentiment towards the Vietnamese soldiers by the Khmer? And also, it sounds like the Vietnamese soldier encouraged seeking revenge. Was that something that was pretty normal to see, or was that just an anomaly? Well, in terms of sentiment between the Cambodian and Vietnamese, it's never been good. Even like the Vietnamese came and sort of liberate us, even though we still think that Vietnamese is not our friend. So when the Vietnamese allowing the Khmer to carry the gun and shoot the Khmer Rouge there, the people will say, see, we tell you, the Vietnamese want Khmer to kill Khmer. So the sentiment, to be honest, the sentiment between Khmer and Vietnamese never been good until now, still not good. Yeah. In terms of revenge,
I don't think the person that received the gun from the Vietnamese have intention to beg the Vietnamese to get the gun. It just happened that the Vietnamese there and the gun right there, and he's full of thought that he want to kill this person because this person killed his family in the past. And so I do not think that he support the Vietnamese himself either. So to be honest, I think the relationship between Vietnam and Cambodia, not the political people, I'm talking about the lay people, they're always not good. They always, Vietnamese always, they would say that always want to take Cambodia to their country. Mm-hmm. And how did the Vietnamese soldiers treat the Khmer during that time? At that time, they didn't do anything, mainly just watch and observe. And again, it's not like a big, there's only a few people there, so I don't know where's their headquarters or anything. And again, I don't hear any shelling or anything. So they mainly just a present there that allow us to feel good that the Khmer Rouge is not with us. Now, at least we're with Vietnam, likely we're safe. But again, in the long run, we always think, right, well, Vietnamese don't do this for liberating the Khmer, because likely they have their own goal, meaning that they will swallow our country. And that's the mentality. Okay. And my last question, I know that there were a lot of mines in Cambodia during this time. Did you have to be careful of mines, or was it not around your area? Was that a danger? No, not at all. There's no mine at all. Again, number one, the Khmer Rouge did not expect the Vietnamese to come in, so they have no time to do anything, even to protect themselves, let alone try to put the mine on. And number two, their number is very small. We are outnumber them, so they're not like a large number. But I knew that those people are in the jungle. Later on, they lay all the mine to protect themselves. But in my area, no, we don't have to walk through the mine or anything. Okay, Kerry, you have any question? Sorry, I don't have any. Okay. លោកពូចង់សួរលោកពូជាភាសាខ្មែរដដែលលោកពូបានលើកឡើងដូចជាមិនខុសពីលោកពូបាច់ជិកកៅទេនៅពេលដែលខ្មែរក្រហមបានដឹងថាកងទ័ពវៀតណាមបានចូលមកកាន់កាប់រាជធានីភ្នំពេញគឺពួកគេនឹងចាប់ផ្ដើមគេហៅថាដកខ្លួនចល័តខ្លួនចេញពីកន្លែងដែលគេធ្លាប់កាន់ការកន្លែងអស់ហ្នឹងលោកពូមានដឹងថាតើពួកគេនឹងចេញទៅណាទេលោកលុយតែឃើញហើយតាំងពីអាចារ្យពោអាចារ្យគាត់ចេញទៅខាងណាវិញទី1ទី2នៅពេលដែលលោកពូធ្វើដំណើរចេញពីកន្លែងដែលលោកពូធ្លាប់រស់នៅមកខ្នល់ជាតិហើយពេលណាបានលោកពូសម្រេចចិត្តថាលោកពូត្រូវតែទៅជាយដែនដើម្បីយកឱកាសដើម្បីទៅប្រទេសទី3បាទខ្ញុំសូមជំរាបថាស្ដុកប្រវត្តិឯងនៅជ្រៅទៅលើភ្នំប៉ុន្តែមិនទាន់ជ្រៅមែនទេមានភ្នំច្រើនទៀតទៅជ្រៅជាងនឹងទៀតហើយពួកគាត់វាចេញមកក្រៅអត់រួចដូច្នេះវាឡើងទៅលើភ្នំកាន់តែខ្ពស់ឡើង so បានន័យថាខ្ញុំមិនដឹងនៅកន្លែងណាដែរគ្រាន់តែដឹងថាគេទៅព្រៃលើ so ខ្ញុំមិនដឹងថាព្រៃលើនឹងនៅឯណាទេពេលខ្ញុំរៀបប្រទេសជូនអាចារ្យពោគឺថាគាត់ឡើងទៅលើបានន័យថាឡើងទៅលើហួសស្ដុកប្រវត្តិទៀតគឺមានព្រៃភ្នំនៅលើនឹងទៀតតែខ្ញុំអត់ស្គាល់កន្លែងហ្នឹងព្រោះអត់ដែរបានទៅពីរឿងមួយទៀតសំណួរទី2អូនឯងសួរពីរឿងពេលណាបានលពូសម្រាប់ចិត្តចាក់ចែងទៅប្រទេសទី3ពេលខ្ញុំដូចខ្ញុំនិយាយចឹងពេលខ្ញុំមកដល់ថ្នាក់ជាព្រាមខ្ញុំអល់អាចព្រោះចេញទៅភ្នំពេញឆ្ងាយជាងទៅ Thailand វិញទៅប្រទេសថៃជិតជាងព្រោះខ្ញុំនៅពោធិ៍សាត់រួចទៅហើយឯងដឹងស្រាប់ហើយ
ប៉ុន្តែខ្ញុំមិនទាន់ដាច់ស្រេចពីរឿងប្អូនស្រីរបស់ខ្ញុំស្លាប់ឬរស់ខ្ញុំដឹងថាវាដេកនៅពេទ្យពិតជាស្លាប់ប៉ុន្តែមិនដឹងពិតប្រកបថាស្លាប់មែនទេឬអត់ដូច្នេះមុនដំបូងខ្ញុំដើរទៅតាមតាសាន់តិចទៀតយើងនឹងឃើញនៅក្នុងសភៅពេលខ្ញុំចាញ់ទៅខាង Thailand ព្រោះខ្ញុំនឹកថាអូយទៅស្រុកយើងក៏អត់បានការដែរហើយវាឆ្ងាយពេកបើខ្ញុំទៅ Thailand វាឆាប់ជាងយើងអាចចាញ់ទៅក្រៅវិញប៉ុន្តែខ្ញុំដើរចាញ់បានតាមមួយ plane ហ្នឹងវាយ៉ាងច្រើនបែប5-10 минутអញ្ចឹងហើយខ្ញុំនឹកថា no ខ្ញុំមិនអាចចាញ់ចោលស្រុកខ្មែរយើងបាទ you know មិនទាន់ដឹងប្អូនឯងនៅណាមិនបានចូលទៅលេងស្រុកសូខ្ញុំនឹកថាបើសិនជាប្អូនខ្ញុំនៅរស់វាអាយុ12ឆ្នាំពេលយើងចាញ់ពីភ្នំពេញទៅso ពេលហ្នឹងវាអាយុបាន16-17ឆ្នាំបើវានៅរស់វាត្រូវទៅលេងស្រុកយើងនៅព្រែកទៅso ខ្ញុំក៏ថាក៏សម្រាប់ចិត្តទៅព្រែកផ្នៅហើយគឺថាគំនិតអត់មានចង់ចាញ់ទៅស្រុកគេទេបើស្រុកគេយើងស្រួលបួលជឿនលឿនរឿងអីយើងទៅស្រុកគេអញ្ចឹងណាប៉ុន្តែយើងអត់ដឹងស្ថានភាពយ៉ាងម៉េចពីព្រោះសប្តាហ៍ហ្នឹងរដ្ឋាភិបាលនៅពេលហ្នឹងរដ្ឋាភិបាលដែលគ្រប់គ្រងប្រទេសយើងគឺថាឧបត្ថម្ភដោយវៀតណាមso អានឹងមួយធ្វើឲ្យខ្ញុំមានការបន្ទុកចិត្តព្រោះទាំងអស់យើងទាំងគេទាំងអស់គ្នាការជំនាន់ហ្នឹងគេហៅថាបញ្ញវន្តគឺស្អប់វៀតណាមណាព្រោះយើងតាំងពីណាម្លេះមកគឺថាយើងរៀនគេបង្រៀនយើងថាវៀតណាមនិងយើងជាសត្រូវសួរពូជ so ខ្ញុំមានគំនិតមួយថាទី1គឺថាយើង safe យើងអត់មានត្រូវខ្មែរក្រហមជិះជាន់យើងទេប៉ុន្តែទី2យើងមិនដឹងថាតើវៀតណាមយ៉ាងម៉េចពេលខ្ញុំមកដល់ភ្នំពេញវិញខ្ញុំអាចទៅធ្វើការបានប៉ុន្តែខ្ញុំអត់ហ៊ានទៅធ្វើការពួកខ្ញុំខ្លាចត្រង់ហ្នឹងហើយមិត្តភក្តិខ្ញុំដែលគេចូលបានទៅធ្វើការជាមួយនឹងរដ្ឋាភិបាលហើយគេធ្វើជាគូពេទ្យនៅក្នុងរួចអស់ហើយពេលខ្ញុំទៅដល់ពពោះដឹងចាំខ្ញុំតខែ6បានខ្ញុំចាញ់រួចខែ1បែកពេញរួចហើយខែ6បានខ្ញុំបានចាញ់រួចបាទឲ្យដូចខ្ញុំនិយាយគឺថាខ្ញុំអត់មានគំនិតចង់ទៅស្រុកណាទៀតទេកាលហ្នឹងនឹកថាទៅស្រុកខ្មែរវិញទៅនៅភ្នំពេញបាទLepu, this is my last question. Let me ask in English. You know, I heard a lot of rumor regarding Khmer Rouge. They took the last chance before Cambodia totally liberated from the Khmer Rouge. So Khmer Rouge killed many people before they escaped. From the town to the jungle, something like that. Is it true, Lepu? No, it not happened in my place. Again, by the time we were in Snokbabat, we outnumber them, and they afraid because they know that Phnom Penh already fall, and they afraid us. They're afraid of us, and they distancing themselves from us, away from us, and so they actually praying that we not do anything bad to them, which we never did anything at that time. Our goal is just to get out. So there's no fighting with the Khmer Rouge, not killing us at that time, and we did not kill Khmer Rouge back at that time until we get out for sure on the freeway. And then there's some people who say, now I'm safe now, I'm going to go back and kill you. But when we were with them, we don't know because we don't have any guns. Okay, so let's go another round before we end our program. Okay, please. ខ្ញុំមានសំណួរមួយទៀតដែលពាក់ព័ន្ធនឹងការមានគោលបំណងចង់រត់ចេញទៅស្រុកថៃបាទលោកពូចិនហួតគាត់មានដំណឹងពីអ្នកដតីដើម្បីជួយនាំចាក់ចេញពីស្រុកនឹងទៅជាដែនទៅឆ្លងកាត់ទៅស្រុកថៃតើពេលនោះប្រហែលឆ្នាំក្រោយមកហើយបានបានគាត់មានប្រសាសន៍បែបហ្នឹងមិនមែនថ្មីទេមិនចឹងទេលោកអត់ទេយ៉ាងតាំងពីពេលបានទៅនៅភូមិនឹងភ្លាមទៅដល់នៅភូមិស្វាយជុំភ្លាមភូមិមុខឈ្នាងភ្លាមយើងទៅចាប់ផ្ដើមចូលធ្វើការជាមួយចបជាមួយអីហ្នឹង
ហើយគាត់លឺថាស្រុកគេផ្សេងទៀតនោះគេទឹមខ្មែរយើងហើយគេទឹមពួកអ្នកថ្មីឲ្យធ្វើឲ្យព្យួរស្រែហើយគាត់ថាអូយើងមិនត្រូវនៅនឹងទៀតទេយើងគួរតែយើងពួកគាត់មិនដែលមានកំណត់តែចង់នៅចង់តែរត់គាត់ always តែងតែមានកំណត់ចង់រត់ប៉ុន្តែគាត់រត់រួចពីភូមិចឹងហើយខ្ញុំអត់ដឹងមិនទាំងដឹងគាត់មានអត់ប្រាប់យើងទេគាត់ចេញទៅតាមមកគ្រួសារគាត់នេះចេញផុតពីខ្មោចឈ្នាមុខឈ្នាហ្នឹងទៅសូខ្ញុំអត់ដឹងគាត់ធ្វើរបៀបម៉េចបានចេញទៅរួចប៉ុន្តែបើត្រង់ថាចង់ចេញទៅដល់ Thailand គិតមើលគ្នាយើង24ទៅណារួចទៅមិនរួចទេខ្ញុំនៅទៅអូតែមិនរួចហើយម្យ៉ាងទៀតយើងមិនទាន់ដឹងថាតើគេគេស្លាប់យើងអត់យើងទាំងអស់គ្នាស្លាប់យើងអត់ដឹងសោះយើងអត់ដឹងប៉ុន្តែគេថាអូយើងធ្វើការធំយើងធ្វើការធ្ងន់អានេះខ្ញុំនៅខ្លួនខ្ញុំថាឥឡូវបើថាឥឡូវយើងអត់គោឲ្យព្យួរស្រែធ្វើម៉េចឥឡូវបើអត់គោយើង have to ធ្វើគោដើម្បីបានស្រែដល់បានស្រូវមកហ្នឹងយើងបានមហូបបានអាហារយើងអត់ទេបើយើងមិនដឹងថាខ្មែរក្រហមវាមិនឲ្យយើងហូបឯណាបន្ទាប់ពីយើងធ្វើស្រូវបានយើងអត់ដឹងរឿងហ្នឹងគឺថានៅខាងមុខយើងហ្មងបាទអរគុណមកអរគុណបាទបន្តទៀតមានសំណួរ please go ahead but doctor after when you are liberated I know it's tough on you do you ever have the situation that you go through they give you like nightmare and also they give you that dream that haunts you that you wish you could have done more for your family and how you cope with that to this day I really do not have a dream in terms of like feeling guilty to things that I did not done for my parents or my family. It's mainly just my feeling all the time at that time that I didn't get a chance to do enough. It's not a dream; it was real. In terms of dream, for some reason I do not have the dream. Like for instance, my wife, she's also went into Pol Pot too, but she have dream all the time of that. But I do not have dream. I think maybe because I work really hard, I hardly sleep, for the past 40 years, and besides, I feel like maybe I'm educated enough to know that post-traumatic stress disorder would harm you. And I never have that feeling. I never have those bad dreams. Once in a while I do, but it's not consistent to make me feel like I always have bad dreams now. Versus ខ្មែរយើងទៀតអ្នកខ្លះទៀតគាត់យកសពឃើញរាល់តែដងអ្នកខ្លះគាត់នៅលឺសូរផាំងភ្លាមរត់ចូលក្រុមតប់ក៏មានដែរខ្ញុំអត់មានរឿងហ្នឹងសោះអត់មានខ្ញុំប្រហែលជាខុសគេYeah អរគុណOkay, so if our member don't have any more questions, so I would like to invite Dr. Seang Seng to come up with a few bullet points for us to take away for tonight. I think អ្វីដែលខ្ញុំចង់បញ្ជាក់ទៅបងប្អូនយើងគឺត្រង់នេះគឺថាតើតើយើងត្រូវគេដេញយើងចេញពីផ្ទះបានយើងចាប់ផ្ដើមនឹកផ្ទះក៏តែគេបង្ហត់អាហារបាយយើងទើបយើងនឹកថាបាយសំខាន់ណាស់តើតើយើងព្រាត់ប្រាសឪពុកម្ដាយទើបយើងនឹកថាគាត់ជាអ្នកមានគុណតើតើយើងបាត់បង់សេរីភាពទើបបានយើងចាប់ផ្ដើមដឹងថាសេរីភាពក៏ជាសំខាន់ចំពោះអាយុជីវិតយើងដូច្នេះខ្ញុំមានបំណងតែមួយទេអវាទខ្ញុំទៅជឿថាយើងកំចាំដល់ថ្ងៃនោះអមថាបងប្អូនយើងមានឪពុកម្ដាយនៅរស់នៅឡើយគឺថាគឺជាពេលដែលយើងត្រូវគោរពឪពុកម្ដាយនិងនិយាយអ្វីៗដែលល្អធ្វើអ្វីៗដែលល្អចំពោះឪពុកម្ដាយយើងពេលគាត់មិនទាន់ស្លាប់កំចាំដល់គាត់ស្លាប់ហើយបានចាប់ផ្ដើមធ្វើបន់គាត់អាហ្នឹងទី1ទី2គឺថាកំចាំដល់យើងអស់សេរីភាពបានយើងចាំផ្ដើមប្រយុទ្ធរកសេរីភាពហើយកុំជួគ្នាពេលយើងមានម្ហូបមានអាហារ
When I canមើលការយើងនៅស្រុកយើងពេលបងប្អូនយើងនៅក្នុងជាមួយពតកម្រឃើញបងប្អូនយើងឆ្លោះគ្នាណាកម្រណាព្រោះយើងស្រឡាញ់គ្នាប៉ុន្តែបើយើងមើលមកឥឡូវវិញគឺថាទៅជាយើងមានមហូបមានគ្រប់គ្រាន់ទៅជាឆ្លោះគ្នាជាងស្រឡាញ់គ្នាទៅវិញសូមខ្ញុំជឿថាបើយើងអាចនឹកឃើញពេលក្រហ្នឹងពេលយើងស្រឡាញ់គ្នាពេលក្រហ្នឹងកុំឲ្យមានការឆ្លោះគ្នារវាងគ្រួសារយើង Could you speak in English? Yes. I think my advice is that you don't wait until you ran out of food and then looking for food, or you don't want to wait until your parent die and then you feel sorry or sorrow to your parents. I feel that, and the other thing is that you don't wait till the freedoms. You no longer have freedom and then you're looking for freedom. I think we have to work for those. If you still have your parents still alive, you should respect your parent and make sure they know that you love your parent. Don't wait until they die. And one thing that I was curious is that during the starvation, I usually hardly saw anybody in a member of family fighting each other. We love each other while we were really poor without food. We love the sister, we love the brother, we love the parent. But then nowadays, sometimes I feel that now starvation is already gone, but sometimes there's a family fight between parents and children with a sister and so on. So my wish is that always thinking about the time that we were poor, that we get together. So stop fighting, stop helping each other out now while we have all the food and not dealing with the starvation. Thank you, Doctor. Doctor, before we close, there's one more question I would like to ask you. I know this journey taught you to be one of the virtues that you carry with you is patient. Can you elaborate a little bit about that? Can you elaborate? Patient. Yeah. Patient. What I'm sorry. Repeat your question again. Through this journey on this chapter, it taught you to be more patient. Be a person. Can you elaborate on what you're saying about that? Yes. One example I can give it to you is that if I would see a big tree trunk and then I ask you to say, hey, let's cut off the root and remove the trunk of the tree, what would you say? You probably say, oh God, whoever can do this? No way. But you know what? One step at a time, you can take all these roots out. And I learned from that by just one, in late term is one step ahead and at a time, and you will finish your works in a sense. So I think that's that patient mean to me. If you're really patient enough, you work slowly and you may. I remember one thing that I remember clearly. When I was in the residency, the rector of the residency program, he's older than me, and he run 10K. And I cannot run even 5K. I could not do that. And I came from Cambodia. We never run exercise. We always like, why you exercise? But you know, after I saw him run, I say, well, maybe I can do this. And one step at a time, I did try. And now I can run 5 miles without any problem. Ooh. That's awesome. Yes, I can run 5 miles every day. Thank you. Yes, because I felt patience is a good virtue to have. I don't matter what age or what generation you are. That's a good. Yeah, good. I never thought that you can do that. And the same thing as losing weight. You know, people will say, "Well, I can't lose weight. I can't." Well, because you don't try. If you try hard, you will. You know, just be patient. That's right. That's right.
Thank you, doctor. Thank you. Yeah, actually, before we end our program tonight, I would like to take this opportunity to just courtesy remind everyone that one of the main reasons that we established the community broadcasting platform because we want to inspire the spirit of unity among Khmer people around the globe. Yeah, and secondly, we want come up with the idea of thinking together, building together, and working together for the cause. So that's why that day to day we do whatever we can in order to reach out to our Khmer community in and outside Long Beach, and also outside in and outside California, and also we keep extending to our Khmer community in Cambodia as well. So again, thank you everyone for joining the program tonight. Thank you, Dr. Seang Seng, for always being with us. ហើយសូមអរគុណចំពោះប្រិមិត្តក៏ដូចជាពុកម៉ែពុកមីបងប្អូនដែលតាមដានកម្មវិធីរបស់យើងអញ្ចឹងកម្មវិធីរបស់យើងមកដល់ទីបញ្ចប់សូមជូនពរឲ្យសុខភាពល្អហើយមានសេចក្តីសុខគ្រប់គ្រួសារបាទអញ្ចឹងសូមជម្រាបលាបាទ Thank you. Bye. Thank you.អរគុណ Thank you.